គឺមេទូទាត់ពីគាត់ជាសាច់ប្រាក់ដុល្លារមិនមែនប្រាក់រៀលខ្ញុំជឿថាអ្នកមានឡានជិះមានម៉ូតូជិះមួយចំនួនណាមិនអាចក្រនឹងលុយ1000រៀលនឹងបានទេហើយអ្នកបានលុយ1000រៀលពីយើងទៅហ្នឹងក៏មិនអាចយកលុយ1000រៀលហ្នឹងទៅធ្វើជាអ្នកមានបានដែរហើយមានអ្នកលើកហេតុផលមួយមកនិយាយថាឡានមួយគិតលើ1000ចុះឡាន10ឡាន100អើយមិនបាច់ចេះជួយគិតជំនួសគេទេគិតតែរឿងខ្លួនឯងទៅបើនិយាយពីភាពត្រឹមត្រូវនិងតម្លាភាពបងស្រីដែលជាបុគ្គលិកចាក់សាំងហ្នឹងអត់ខុសទេអ្នកដែលខុសពិតប្រាកដគឺថ្នាក់លើរបស់គាត់ខ្ញុំដឹងថាមានក្រាស់មួយចំនួនគាត់ខូចអ្នកចាក់ហ្នឹងក៏ខូចដែរគាត់ស៊ីលីគាត់ស៊ីអីចឹងទៅគិតលុយលើខ្វះអីចឹងទៅតែក្នុងករណីនេះមិនមែនជាការកឹបកេងលើភ្ញៀវទេតាមពិតទៅរឿងហ្នឹងគឺវាទូចមែនតើតែដោយសារតែបងស្រីម្ចាស់ឡានគាត់ថតផុសទៅបានទៅជារឿងធំ សម្រាប់ខ្ញុំខ្ញុំគិតថាបុគ្គលិកអត់ត្រូវទៅសុំភ្ញៀវកតុយឬបុកកតុយអត់ទេអត់ត្រូវសុំទេព្រោះលុយគេដាក់នៅលើកងនឹងស្រាប់ហើយលុយខ្មែរលុយដុល្លារចាព្រោះដុល្លារស្មើក៏ដោយឡើងក៏ដោយចុះក៏ដោយគឺគេមានដែរអត្រាគេទៅសេដាក់លើនឹងស្រាប់ហើយក្នុង1លីត្របច្ចុប្បន្ននេះមកសុទ្ធក្នុង1លីត្រ3550រៀលត្រូវទេអញ្ចឹងភ្ញៀវក៏ថាក៏ចាក់លុយនឹង50លីត្រក៏ចាក់មកសុទ្ធនឹង50លីត្រអញ្ចឹងអូនគុណទៅ50លីត្រអូនយកមកគុណនឹង3550រៀលទៅឃើញចំនួនលុយខ្មែរហើយ អញ្ចឹងសម្រាប់ខាងអតិជនសម្រាប់ខាងបុគ្គលិកនេះតកែគាត់ចង់គិតជាលុយដុល្លារឲ្យគាត់យកទៅគិតដុល្លារខ្លួនឯងទៅព្រោះអត្រាការដុល្លារគេដាក់លើនឹងឯងទៅហើយ។